បាទសូមគោរពនឹងជម្រាបសួរលោកអ្នកនាងដែលកំពុងតាមដានស្ដាប់ជាមួយនឹងការផ្សាយពីស្ថានីយ៍វិទ្យុ VOFM 105.5 MHz ផ្សាយចេញពីរាជធានីភ្នំពេញ 102.5 ខេត្តព្រះសីហនុ 89.5 FM ខេត្តបាត់ដំបងនិងផ្សាយបន្តផ្ទាល់ 88 FM ខេត្តសៀមរាបបាទនៅថ្ងៃនេះខ្ញុំបាទសាវិសាលដែលជាអ្នកដឹកនាំនៃកម្មវិធីព័ត៌មាននឹងជម្រាបជូនលោកអ្នកនាងនៅកម្មវិធីព័ត៌មានរយៈពេល 1 ម៉ោងសម្រាប់ថ្ងៃពុធទី 25 ខែមីនាឆ្នា
ដោយលោកហ៊ុនសែននឹងចូលរួមពិធីបន់ស្រប់លោកលីខាន់យូនៅថ្ងៃទី28ខែមីនាលោកកឹមសុខាបានបដិប្រតិកម្មកម្ពុជាវិញនៅវិលីមម៉ងប្រមាណជាង10យប់ថ្ងៃនេះសភាកម្ពុជាធ្វើជាម្ចាស់ផ្ទះកិច្ចប្រជុំគណៈកម្មការនយោបាយនៃសភានាយកភាសាបារាំងជាមួយគ្នានេះសភាកម្ពុជាក៏បានសម្រេចទទួលធ្វើជាម្ចាស់ផ្ទះកិច្ចប្រជុំសភាតំបន់អាស៊ីពីឆ្នាំជាប់ៗគ្នា លោកនាយកជាទីមេត្រីយើងមកផ្ដើមព័ត៌មានជាតិជាដងនេះតកតងទៅនឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រមុខដឹកនាំរដ្ឋាភិបាលកម្ពុជានិងអញ្ជើញចូលរួមពិធីបន់សពផ្លូវរដ្ឋរបស់លោកលីខាន់យូអតីតនាយករដ្ឋមន្ត្រីនៃប្រទេសសិង្ហបុរីនៅថ្ងៃទី29ខែមីនាខាងមុខនេះនេះតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការបរទេសកម្ពុជាដែលបានផ្សព្វផ្សាយនៅថ្ងៃទី23ខែមីនា ដោយឡែកលោកកឹមសុខាអនុប្រធានគណៈបកសង្គ្រោះជាតិនឹងធ្វើដំណើរមកដល់ប្រទេសកម្ពុជាវិញនៅវេលាម៉ោង5:22និង20នាទីយប់ថ្ងៃទី23ខែមីនានេះ នេះតាមការបង្ហាយដឹងនៅលើទំព័រFacebookរបស់លោកនៅថ្ងៃពុធនេះទំព័រFacebookរបស់លោកកឹមសុខាបានសរសេរថាខ្ញុំកឹមសុខាកំពុងតែធ្វើដំណើរវិលត្រឡប់មកកាន់ប្រទេសកម្ពុជាវិញហើយនឹងមកដល់អាកាសយានដ្ឋានអន្តរជាតិភ្នំពេញនៅវេលាម៉ោង22និង20នាទីយប់ថ្ងៃទី23ខែមីនាឆ្នាំ2015 ព័ត៌មានឈានមុខវិទ្យុខ្មែរអន្តរជាតិវិយូFM ដល់ឡាយកម្ពុជាបានស្នើឲ្យប្រទេសមីយ៉ាន់ម៉ាបន្តការហោះហើរត្រង់ឡើងវិញពីទីក្រុងបាកានមកកាន់ខេត្តសៀមរាបក៏ដូចជារាជធានីភ្នំពេញការស្នើនេះគឺដើម្បីជំរុញវិស័យទេសចរណ៍រវាងប្រទេសទាំងពីរបន្ទាប់ពីបានផ្អាកការហោះហើរត្រង់កាលពីចុងឆ្នាំ2014កន្លងទៅនេះឿនភិរារីកាព័ត៌មានបន្ថែម កម្ពុជាតាមរយៈលោកហៅណំហុងរដ្ឋមន្ត្រីការបរទេសនិងសហប្រតិបត្តិការអន្តរជាតិនៅក្នុងជំនួបជាមួយឯកអគ្គរដ្ឋទូតនៃសាធារណរដ្ឋមីយ៉ាន់ម៉ានៅទីស្តីការក្រសួងការពីថ្ងៃទី24ខែមីនាបានស្នើឲ្យមីយ៉ាន់ម៉ាមានការហោះហើរត្រង់ឡើងវិញពីទីក្រុងបាកានមកកាន់ខេត្តសៀមរាបក៏ដូចជារាជធានីភ្នំពេញ ការស្នើនេះបានជំរុញឲ្យវិស័យទេសចរណ៍រវាងប្រទេសទាំងពីរបន្ទាប់ពីបានផ្អាកការហោះហើរត្រង់កាលពីចុងឆ្នាំ2014នេះបញ្ជាក់តាមការចេញផ្សាយរបស់ទីភ្នាក់ងារសារព័ត៌មានកម្ពុជាហៅកថា AKP បើតាមមន្ត្រីនៅរដ្ឋលេខាធិការដ្ឋានអាកាសចរមួយរូបបានអះអាងថាបច្ចុប្បន្នក្រុមហ៊ុនអាកាសចរដែលបានចុះបញ្ជីក្នុងស្រុកមានចំនួន4ក្រុមហ៊ុននិងមានមួយក្រុមហ៊ុនទៀតបាននឹងកំពុងស្នើសុំផងដែរ ក្នុងចំណោមអាកាសចរទាំងបួននេះគឺក្រុមហ៊ុនអត្រាអន្តរជាតិបានផ្អាកការពីចុងឆ្នាំ2014ដោយសារតែបញ្ហាហិរញ្ញវត្ថុជាក់ស្ដែងយើងឃើញថានៅសល់តែអាកាសយានដ្ឋានអន្តរជាតិចំនួន3តែប៉ុណ្ណោះដែលបានសម្របសម្រួលដល់អ្នកដំណើរសរុបប្រមាណជាង603,508នាក់និងជើងហោះហើរបានចំនួន608,608ជើងកាលពីខែមករាឆ្នាំ2015 ជាមួយគ្នានេះលោកគួយគង់អ្នកនាំពាក្យក្រសួងការបរទេសបានដឹងដែរថាចំពោះកិច្ចសហប្រតិបត្តិការលើវិស័យទេសចរក្នុងឆ្នាំ2014កន្លងមកភ្ញៀវទេសចរប្រទេសមីយ៉ាន់ម៉ាមកកម្ពុជាមានប្រមាណជាង4លាននាក់ក្នុងឆ្នាំ2014ជាការកត់សម្គាល់ប្រទេសកម្ពុជានិងសាធារណរដ្ឋសហភាពមីយ៉ាន់ម៉ាមានទំនាក់ទំនងការទូតជាមួយគ្នាតាំងពីឆ្នាំ1965ហើយកន្លងមកប្រទេសមីយ៉ាន់ម៉ាបានផ្តល់អាហាររូបករណ៍ដល់សាមណសិស្សកម្ពុជាចាប់ពី
ដែលបានស្នើសុំឲ្យកម្ពុជាទទួលធ្វើជាម្ចាស់ផ្ទះរៀបចំកិច្ចប្រជុំសភាតំបន់អាស៊ីឬហៅកាត់ថា PAP នៅចុងឆ្នាំ2015នេះនិងនៅឆ្នាំ2016រយៈពេល2ឆ្នាំជាប់ជាប់គ្នាខណៈដែលកន្លងមកកម្ពុជាធ្លាប់បានបដិសេធនិងព្រមទទួលយកតែមួយឆ្នាំប៉ុណ្ណោះរីឯការព័ត៌មានបន្ថែមដោយអ៊ុនសុកឡា នៅចុងឆ្នាំ2015នេះកម្ពុជានឹងធ្វើជាម្ចាស់ផ្ទះកិច្ចប្រជុំសភាតំបន់អាស៊ីលើកទី8ដែលទទួលបានការគាំទ្រពីប្រទេសជាសមាជិកបន្ទាប់ពីប្រទេសដំណែងពីប្រទេសប៉ាគីស្ថានតាមសំណើរបស់អគ្គលេខាធិការសភាក្នុងតំបន់អាស៊ីដែលឡែកនៅឆ្នាំបន្ទាប់ពលនៅឆ្នាំ2006កម្ពុជានឹងធ្វើជាម្ចាស់ផ្ទះនៃកិច្ចប្រជុំនេះម្ដងទៀតដែលមានរយៈពេល2ឆ្នាំជាប់គ្នាស្របតាមលក្ខន្តិកៈរបស់សភាតំបន់អាស៊ីដែលកំណត់
ប្រទេសកម្ពុជាបង្កើតគណៈកម្មការកិច្ចការប្រទេសសហប្រតិបត្តិការអន្តរជាតិឃោសនាការនិងព័ត៌មាននៃប្រសិទ្ធភាពការពារសិលថ្ងៃទី21ខែមីនាក្នុងសន្និសីទសារព័ត៌មានជាមួយលោកញ៉ែមថាវីសមាជិករដ្ឋសភាដែលបានវិលត្រឡប់មកពីចូលរួមកិច្ចប្រជុំគណៈកម្មាធិការអចិន្ត្រៃយ៍ទទួលបន្ទុកកិច្ចការនយោបាយរបស់សភាតំបន់អាស៊ីនៅប្រទេសទួរគីកាលពីថ្ងៃទី15ទី ដោយសារភាពសហព័ន្ធយុវជនកម្ពុជាខេត្តសៀមរាបនឹងរៀបចំការប្រកួតរាំចង្វាក់ម៉ាឌីសុនចាប់ពីថ្ងៃទី29ដល់ថ្ងៃទី26ខែមីនានៅលើទឹកដីអង្គរខេត្តសៀមរាបដោយសារភាពសហព័ន្ធយុវជនកម្ពុជាខេត្តសៀមរាបនឹងរៀបចំការប្រកួតរាំចង្វាក់ម៉ាឌីសុនចាប់ពីថ្ងៃទី29ដល់ថ្ងៃទី30ខែមីនាខាងមុខនេះការប្រកួតរាំនេះគឺជាកម្មវិធីថ្មីមួយទៀតនៅក្នុងព្រឹត្តិការណ៍អង្គរសង្គ្រាមឆ្នាំ2015ឬការព័ត៌មានបន្ថ
trong vạn Madison để riêng chọn đào xa hạ phiếp xa bọn dù vật chân Campuchia khai xìm riêng. Cả bà quốc rõ Madison này chỉ cảm bị thị thầm mây mùi tiết được nông bà tất cả ổng cổ sân kran ở chân nam phí bọn đập ràm này. Nâng thua lăng đập bây đần đàm dọc pin rộng vòn xìm riêng ở chọc tết kron bà thị nạm bọn cây lá đâm bây sơ cổ phiếp. การประกวดรอมนี้เรียบจอมเทอร์ในขนมพุ่มวัปโทขนมตึกได้ไข่ซิมเรียบหนึ่งเมียนเนจโจรวมประกวดจิจุบจุนจำนวนปีปอนด์ดับแปมเนจมองปีตามมาดาสลาจำนวนดับในขนมไข่ซิมเรียบยงตามการดังปีโลกไกมันนี้สมาชิกคณะกรรมการสหพิษสหปอนจิจุบจุนกัมพูชีไข่ซิมเรียบแท้กบมนองในการเรียบจอมประกวดรอมจังหวะมาดิโซนเกิดดับใบเลิกตึกจิตเอาจิจุบจุนเมียนกาเวกฮัตรอมใบบานหล่อดับใบเชียนแต่ดอกการรอมในขนมประกาศองค์กรสังกรานชนะปีปอนด์ดับแปมขมุกนี้ประตูบ้านโจกใจจิจุบจุนก
ជាប់ក្នុងកំណត់ត្រាពិភពលោកនោះប្រទេសកម្ពុជានឹងកាន់តែល្បីល្បាញនៅលើពិភពលោកថៃមួយកម្រិតទៀតជាការកត់សម្គាល់ជ័យលាភីលេខ1ទទួលបានពានមួយនិងថាវិការចំនួន3លានរៀលលេខ2ទទួលបានពានមួយនិងថាវិការចំនួន2លានរៀលនិងលេខ3ទទួលបានពានមួយនិងថាវិការចំនួន1លានរៀល លោកកងកំប្រធានគណៈបកសំរងស៊ីបានមានប្រសាសន៍ថាគណៈបកសំរងស៊ីពិតជាមានបញ្ហាផ្ទៃក្នុងមែនទំនាស់ផ្ទៃក្នុងនេះគឺតាក់ទងទៅនឹងការផ្លាស់ប្តូរវេនតំណែងសមាជិកប្រសិទ្ធិពាក់កណ្ដាលអាណត្តិដែលគណៈបកសំរងស៊ីតម្រូវឲ្យមានការផ្លាស់ប្តូរប៉ុន្តែគឺមិនមានការផ្លាស់ប្តូររីកាព័ត៌មានបន្ថែមដោយគុណសម្បូរបាទនេះជាឯកសារផ្ទៃក្នុងប៉ុន្តែតែជាថ្មីខ្លួនដែលពាក់ព័ន្ធគាត់បង្ហោះដូច្នេះខ្ញុ
ដែលបានថ្លែងប្រាប់វិទ្យុវិយោនៅរុស្ស៊ីថ្ងៃទី 24 ខែមីនាលោកបានបន្តថាវាអត់មានបញ្ហាអ្វីនោះទេប៉ុន្តែគ្រាន់តែមានសមាជិកចំនួន 2 នាក់ដែលបកគណៈបកសមរង្ស៊ីដែលមួយចង់ផ្លាស់ប្ដូរចូលប៉ុន្តែមួយទៀតមិនចង់ផ្លាស់ប្ដូរចេញ តើបញ្ហានឹងអាចដោះស្រាយបានទេអីដល់បាទ
ปัจจุบันนี้ลูกกงกอมบานจับปลอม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 ลูกกงกอมบานจับปล
លោកប្រធានសមនងស៊ីក្រឡាសំដីកាលពីនៅប៉ារីករណីលោកស្រីថៃឡាននេះបានប្រកាសសច្ចៈគឺត្រូវផ្លាស់ប្តូរពាក់កណ្ដាលអាណត្តិ គូបញ្ជាថាសេចក្តីប្រកាសរបស់គណៈបកសមរងស៊ីមួយសន្លឹកត្រូវបានបែកធ្លាយនៅលើបណ្ដាញទំនាក់ទំនងសង្គមFacebookនៅថ្ងៃទី21ខែមីនាដែលលិខិតនោះបានបង្ហាញថាលោកគង់គាំបានចោទប្រកាន់លោកសមរងស៊ីមិនបានផ្លាស់ប្តូរលោកស្រីថៃឡាននេះជាសមាជិកប្រសិទ្ធិពាក់កណ្ដាលអាណត្តិនោះដោយលោកសមរងស៊ីសម្ដែងទុកនៅដដែល នៅថ្ងៃទី21ខែមីនាម្សិលមិញនេះលោកសខេងរដ្ឋមន្ត្រីក្រសួងហាផ្ទៃបានធ្វើដំណើរចាកចេញពីប្រទេសកម្ពុជាឆ្ពោះទៅកាន់ប្រទេសអូស្ត្រាលីដើម្បីចុះហត្ថលេខាលើអនុសារណៈនៃការយោគយល់គ្នាស្ដីពីកិច្ចសហប្រតិបត្តិការអន្តរប្រវេសន៍នៅមន្ទីររដ្ឋសភាជាមួយនឹងរដ្ឋមន្ត្រីក្រសួងអន្តរប្រវេសន៍និងការពារព្រំដែនអូស្ត្រាលី នៅក្នុងសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងហាផ្ទៃចេញផ្សាយការពីពេលថ្មីៗនេះបានឲ្យដឹងថាការចេញដំណើររបស់លោកសខេងគឺតបតាមការអញ្ជើញរបស់រដ្ឋាភិបាលអូស្ត្រាលីចាប់ពីថ្ងៃទី22ដល់ថ្ងៃទី25ខែមីនានៅក្នុងអំឡុងពេលបំពេញទស្សនកិច្ចនោះលោកសខេងនឹងជួបពិភាក្សាការងារជាមួយនឹងមន្ត្រីជាន់ខ្ពស់អូស្ត្រាលីរួមមានរដ្ឋមន្ត្រីការបរទេសអូស្ត្រាលីរដ្ឋមន្ត្រីក្រសួងអន្តរប្រវេសន៍និងការពារព្រំដែនព្រមទាំងចុ
ជាមួយនឹងរដ្ឋាភិបាលសហរដ្ឋអាមេរិកនិងរដ្ឋាភិបាលនៃប្រទេសជប៉ុននឹងរៀបចំរួមគ្នានៅសិក្ខាសាលាមួយដើម្បីជំរុញការផ្តល់អំណាចសេដ្ឋកិច្ចដល់ស្ត្រីរីឯការព័ត៌មានបន្ថែមដោយជាសុជិតា រដ្ឋាភិបាលសហរដ្ឋអាមេរិកនិងរដ្ឋាភិបាលប្រទេសជប៉ុននិងសហការគ្នារៀបចំនៅសិក្ខាសាលាមួយដើម្បីជំរុញការផ្តល់អំណាចសេដ្ឋកិច្ចដល់ស្ត្រីសិក្ខាសាលានេះនឹងប្រព្រឹត្តទៅនាព្រឹកថ្ងៃទី23ខែមិនិនាឆ្នាំ2015នៅមជ្ឈមណ្ឌលសហប្រតិបត្តិការកម្ពុជាជប៉ុនដហៅកាត់ថា CJCC នេះបើយោងតាមសេចក្តីប្រកាសព័ត៌មានរបស់ស្ថានទូតអាមេរិកប្រចាំនៅកម្ពុជាចុះថ្ងៃទី24ខែមិនិនាឆ្នាំ2015នេះសេចក្តីប
ការប្រកួតរងដៃទុកនេះដោយដែរឡើយ។ពិធីនេះគឺជានិមិត្តរូបស្វាគមន៍នៃគោលបំណងរួមរបស់សហរដ្ឋអាមេរិកនិងជប៉ុននៅកម្ពុជា។ហើយក៏ជាឧទាហរណ៍មួយដែរនៃកិច្ចសហប្រតិបត្តិការគ្នារវាងអាមេរិកនិងជប៉ុននៅក្នុងតំបន់តាមរយៈមិត្តនៅតំបន់ទន្លេមេគង្គក្រោម សិក្ខាសាលានេះជំរុញបន្ថែមទៀតដល់គោលបំណងដោយដែលត្រូវបានបង្ហាញនៅក្នុងឯកសាររៀបរាប់រួមគ្នាដែលមានចំណងជើងថាកិច្ចសហប្រតិបត្តិការនៅក្នុងតំបន់និងនៅក្នុងសកលលោករវាងសហរដ្ឋអាមេរិកនិងប្រទេសជប៉ុនដែលត្រូវបានកំណត់ឡើងដោយប្រធានាធិបតីអាមេរិកលោកបារ៉ាអូបាម៉ានិងនាយករដ្ឋមន្ត្រីជប៉ុនលោកអាបេនាខែមេសាឆ្នាំ2014ពិធីនោះក៏បានបង្ហាញផងដែរនូវគម្រោងស្តីពីមជ្ឈមណ្ឌលសហគ្រិនរបស់ស្ត្រីដែលតាក់ទងទ
ក្រុមហ៊ុនសហគ្រិនរបស់ស្ត្រីតេតតងទៅនឹងធនធាននៃការអប់រំនេះមានបំណងជួយស្ត្រីនៅកម្ពុជាក្នុងការចាប់ផ្ដើមមុខរបរនិងការកសាងសមត្ថភាពផ្នែកជំនួយរបស់សហគ្រាសដែលដឹកនាំដោយស្ត្រីក្នុងពេលដែលគេបែរទៅបង្កើតជាក្រុមហ៊ុនដែលចុះបញ្ជីជាផ្លូវការ កម្រងសហគ្រិនរបស់ស្ត្រីនៅពេលនេះកំពុងតែរៀបចំបង្កើតជាមជ្ឈមណ្ឌលមួយនៅកម្ពុជា ជាមួយគ្នានោះផងដែរលោកស្រីភិរិទ្ធិរីនៃស្ថានទូតអាមេរិកនិងថ្លែងសន្ទរកថាបើកនៅក្នុងពិធីសិក្ខាសាលាដែលមានការចូលរួមពីលោកស្រីច័ន្ទសូរីរដ្ឋលេខាធិការក្រសួងកិច្ចការនារីនិងអយ្យកៈរដ្ឋទូតជប៉ុនប្រចាំនៅកម្ពុជាផងដែរទីក្រុងសៀមរាបដែលជាទឹកដីអង្គររបស់ប្រទេសកម្ពុជាបានជាប់ចំណាត់ថ្នាក់លេខ1ជាទីក្រុងគោលដៅទេសចរនៅក្នុងតំបន់អាស៊ីនិងជាប់ចំណាត់ថ្នាក់លេខ2នៅលើពិភពលោកសម្រាប់ឆ្នាំ2015ន
ដែលមានទីតាំងនៅស្រុកអាមេរិកបានប្រកាសលទ្ធផលនៃការបោះឆ្នោតលើប្រព័ន្ធអនឡាញនេះបញ្ជូនតាមការផ្សព្វផ្សាយនៅលើគេហទំព័រ ໃນក្នុងជំរឿដែលក្រុងសៀមរាបទទួលបានចំណាត់ថ្នាក់លេខ 2 ក្នុងចំណោម 25 ទីក្រុងលើពិភពលោកនេះខណៈដែលទីក្រុងម៉ារ៉ាខេតរបស់ប្រទេសម៉ូរ៉ូកូជាប់ចំណាត់ថ្នាក់លេខ 1 និងទីក្រុងអ៊ីស្តង់ប៊ុលរបស់ប្រទេសទួរគីជាប់ចំណាត់ថ្នាក់លេខ 3ជាការកត់សម្គាល់ការពីឆ្នាំ 2014ក្រុងសៀមរាបអង្គរបានជាប់ចំណាត់ថ្នាក់លេខ 2នៅតំបន់អាស៊ីនិងលេខ 4នៅលើពិភពលោក
Bác chí bắn tố dương mà chạp ở rộng ổng bì lục sốc tụi vĩnh cứ lục sốc tụi bàn thay pháp đoàn với chú video nơi thay tì mà phải buôn bà khai mình đến đi thá. Nơi trong sắp ở đà nì cứ lục nâng chạp ở đàm bọc bùm xếp hơi nâng dục bài ca bỏ tế mùi. Lục sốc tụi bàn bà chạy thay xếp hơi đại cổ nâng bọc bùm nú cứ miên trong nòng chân thá nâng dục bài ca bỏ tế bì mà sờ mến thay nít nâng thay xài. Hãy subscribe cho kênh Ghiền Mì Gõ Để không bỏ lỡ những video hấp dẫn. บ้านไทยเที่ยวส่งประดามตะวิโยมวยได้ท่าในจงสัปดาห์นี้ขยมหนึ่งจับประดามปะปุ่มสิบเพลินอยู่ใบกาบอสลุกมันดัดตัวหรือก็ยังไม่ได้ไอ้เรื่องนี้มีการโจรมที่มาจากทางการหายมีลูกใจเสื่อมนั่งลูกทุยบานมีปอนขบ้าไอ้ลูกกึมเพียนั่งกึมเพียนก็ลูกทุยความรอยขบ้าไอ้ลูกการเป็นนั่งคือคำแนะนำที่ตัวไอ้ท่าในการแต่งออกนี้ประสาทจุ่มนั่งคือยืนเตือนตะโจตะน้อง มูลที่ประวัติศาสตร์ดำใบเป็นดอกประดานเนี่ยประวัติศาสตร์นังกาสายจีวรลูกแน่แต่บานสตาร์ประสาทระบบลูกศกตู้ศาสตราจารย์ประวัติศาสตร์นโยบายในสกอเวจิไลแคมระได้สะสมด้วยกุ้นสมบูรณ์บอลเบียนชินมุกวิจุขมายอันตรายเชียร์วิโยเอฟอัม กองเรียบบทฮัตเลยปฏิปฏิบัติบานเชิงในสกเดย์สมรัยสเดปิกาบังการคณะกรรมการจมพุกเกย์ดำเนินสมาชิกเพียบจำนวนประมาณบุญรูปดำใบจอดเพื่ออธิการเกย์ในปัตตพิบแต่บานการหลังในขนมเปย์บังเป็นเพริกเกย์ระบบกองเรียบบทฮัตในขายตะบงขมุ้มหนึ่งขายปริเวงการบังการคณะกรรมการจมพุกเกย์นี้บานทวีลังบ่อนตัวปีนีติเฮียนหนึ่งนีติเฮียนรงในกองเรียบบทฮัตในขายตะบงขมุ้มหนึ่งขายปริเวงบานปลาอำเภอหังซาหนึ่งทวีติรณกรรมตะลือเนี่ยบากบอระยุนดักสลายในขนมขายตะบงขมุ้มกาปีไงที
nơi mình toàn tụt bàn là tập hóa lực cả sự bằng kết cả đời này ní nơi lại tì ní bà tạm cả bằng chí ai đấng bì xâm nạ lục hình tí tố nẹ nòm biếc còn rình áp hồn hát lưu phát tây bà tì dương nâng vân mô lùm ạch bò đàm ní nơi khôn nông nè tì hạt ca xâm khăn nì bê bằng tây chiến ní đòi miên cây xâm phí rô viên chênh sổ rìa chư mình nâng lục hình tí tố nẹ nòm biếc còn rình áp hồn hát lưu phát tây bà tì ដោយឡែកក្រសួងរាយនឹងធម្មពលនិងរៀបចំធ្វើសន្និសីទសារព័ត៌មានស្ដីពីកិច្ចសហការរៀបចំអន្តរក្រសួងរវាងក្រសួងរាយនឹងធម្មពលជាមួយក្រសួងបរិស្ថានដើម្បីអនុវត្តសេចក្តីសម្រេចរបស់រដ្ឋាភិបាលស្ដីពីការកំណត់គោលការណ៍ធ្វើអាជីវកម្មខ្សាច់នេះបើតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងរាយនឹងធម្មពលចុះថ្ងៃទី21ខែមីនា កិច្ចប្រជុំនេះនឹងរៀបចំធ្វើនៅថ្ងៃទី23ខែមីនាស្អែកនេះនៅវិលឺម៉ោង3រសៀលនៅសាលប្រជុំជាន់ទី2នៃទីស្តីការក្រសួងរាយនឹងធម្មពលជាមួយគ្នានេះក្រសួងរាយនឹងធម្មពលនឹងជម្រាបជូនប្រជាពលរដ្ឋពីកិច្ចសហការរវាងក្រសួងរាយនឹងធម្មពលជាមួយកងរាជអាវុធហត្ថលើផ្ទៃប្រទេសដែលក្រសួងបាននឹងកំពុងសហការពង្រឹងការអនុវត្តច្បាប់ស្តីពីការគ្រប់គ្រងនិងការធ្វើអាជីវកម្មធនធានរ៉ែនាពេលកន្លងមក តើក្រុមហ៊ុនរបស់អ្នកកំពុងតែស្វែងរកសេវារក្សាទុកទិន្នន័យលើប្រព័ន្ធអ៊ីនធឺណិតឬតើលោកអ្នកចង់បានសេវាដែលមានគុណភាពខ្ពស់ស្តង់ដារអន្តរជាតិហើយនៅតែទទួលបានការគ្រប់គ្រងក្នុងស្រុកដ៏ល្អបំផុតដែរឬទេ? EasyCom សូមធ្វើការបង្ហាញនូវសេវាកម្មឲ្យវាខ្លោថ្មីជាប្រព័ន្ធរក្សាទុកទិន្នន័យដំបូងបង្អស់នៅប្រទេសកម្ពុជាដែលផ្តល់សេវាគ្រប់គ្រងក្នុងស្រុកសម្រាប់ព័ត៌មានបន្ថែមសូមចូលទៅកាន់ ព័ត៌មានអន្តរជាតិបន្ទាប់ពីលោកអ្នកបានតាមដានស្នាប់ព័ត៌មានជាតិរួចមកហើយនោះបានជាបន្តសូមមកតាមដានស្នាប់ព័ត៌មានអន្តរជាតិវិញម្ដងព័ត៌មានអន្តរជាតិជាដំបូងគឺនិយាយអំពីក្រោយពេលដែលយន្តហោះដឹកអ្នកដំណើរ Airbus A320ដែលជាយន្តហោះរបស់អាកាសយានអាល្លឺម៉ង់បានធ្លាក់ការពីថ្ងៃអង្គារទី21ខែមីនាម្សិលមិញនេះមូលហេតុពិតប្រាកដគឺនៅមិនទាន់បានបញ្ជាក់នៅឡើយទេខណៈនេះក្រុមអ្នកស៊ើបអង្កេតកំពុងធ្វើប្រតិបត្តិការដើម្បីស្វែងរកអំពីមូលហេតុដែលយន្តហោះមួយគ្រឿងនេះបានធ្លាក់គូបញ្ជាក់ថាប្រអប់ខ្មៅរបស់យន្តហោះត្រូវបានគេរកឃើញហើយ គូរំលឹកថាយន្តហោះ Airbus A320ជើងហោះហៅ4U95បានហោះចាកចេញពីទីក្រុងបាសេឡូណាប្រទេសអេស្ប៉ាញឆ្ពោះទៅកាន់ទីក្រុងឌូសេដូប្រទេសអាល្លឺម៉ង់ប៉ុន្តែពេលហោះហៅឆ្លងកាត់ប្រទេសបារាំងគឺដល់តំបន់ភ្នំអាល់ផាញយន្តហោះក៏បានធ្លាក់តែម្ដងដោយបានសម្លាប់មនុស្សចំនួន153នាក់នៅលើយន្តហោះនៅមុនពេលកើតហេតុគេមិនបានទទួលសញ្ញាប្រកាសអាសន្នណាមួយពីពីលុតនៅលើយន្តហោះនោះឡើយ យើងមកបន្តចាប់អារម្មណ៍សម្រាប់ព្រឹត្តិការណ៍ព័ត៌មាននិយាយអំពីការបរិច្ឆេទនៃក្រុមហ៊ុនត្រៃនៅលើយន្តហោះក្នុងរយៈពេល14ខែចុងក្រោយនេះ
ในขนงระยะเปย์ดับบุญคายจงกรายนี้มีนหัดการในการทะเลหนึ่งบัตรยนต์ห้อการลางชีบันต่อบันตบหัดการนี้คือวีจีเรื่องประวัติศาสตร์ดอยมันทลอบบานจูบเตปีมันมกหายการในคลาในกลุ่มฮอนตรายยนต์ห้อนี้คือในบันต้นบานดอสไลน์ในหลายตีจังดังท่าตาในขนงระยะเปย์ดับบุญคายจงกรายนี้มีนยนต์ห้อนาคลาบานบัตรหนึ่งทะเลนู้บัตรชีบันต้นสมลูเดนิ้งสามสิกเรดิกาปีเป่งเพ่ง จับตั้งปีชนามปีปอนดบุญดอลประมาณคล้ายชนามปีปอนดปรัมปุลกึนเนรียเปลดบุญคล้ายจงกรานี้เหตุการณ์ในการล้างมันเอกสมันดอลบานการล้างชีบันต่อบรรทุกเหตุการณ์นู้คือการทะเลหนึ่งบาดยนห้อจิจรันเครื่องเสียงคณีโดยบานสำลับมนุษย์ออกจิจรันเนี่ยการปิดง่ายตีดับมวยคลายกุมแพะชนามปีปอนดบุญยนห้อยูทีอาซรีมือเครื่องบานทะเลนรดมบอลพนมพีอีสานในประเทศอาซรีในเลยยนห้อยูทีมือเครื่องนี้ ตกมนุษย์จัดสับปรมไปเนี่ยหายบัตรตามระบายแก้บ้านเป็นจัตหาเมียนมนุษย์ตายมาเนี่ยกุศลในรูเรียนเมียนจิวัตขนงจมนำบกเล็กโยธีสมาชิกกรุซาร์บอกเก้หนึ่งเนี่ยบักโบยันห่อดังไรการปิดง่ายตีปรมไปมินีชนามปีปอนดบุญปิ้งก็ชื่อมหาสงนตกรรมมุ่ยในกรมหุ่นอากาศจอมาเลเซียสองนตกรรมนู้คือยนห่อดึกเนี่ยดำเนินมาเลเซียเอ็มเอชเบอร์จัดบ้านบัตรดำเนินโซนช่างกลายเป็นห่อจ่าเจ๋ง ปีจักรองกุลาลัมปูประเทศมาเลเซียเฉพาะแต่จักรองเปกังในประเทศจันในเลยยนห์ฮะคือมีนมนุษย์สลบปีร้อยสามสิบประมุ่นเนี่ยบานบัตอรหดดาวเฟลปัจจุบันตัวใบจะมีนกาโกมตรอกนงกาสวายนรกอย่างนากระดอยแต่ส่งใบบำนายยนห์ฮะบันเทิดกระดกมันเคยได้ขนงการในมือเทียดในทั้งไงตีดับรมปีกะกระดาษชนามปีปอนดับบุญอดัยยนห์ฮะดักเนตดับนารบมาเลเซียเอ็มเอชดับรมปีมือเครื่องเทียด บานทะเลในเพียงแห่งกัดในประเทศอุกเรนสำหรับมนุษย์เตียงปีร้อยกับสัปปรมัยเนตในเลยยนห์ยนห์นี้บานทะเลในกรอยเปิลหาจะเจ็งปีติกรองอัมสเตอร์ดัมในประเทศฮอลแลนด์เฉพาะตัวติกรองกุลาลัมปูในประเทศมาเลเซียเปปปอนต์ตระหนักการทะเลยนห์เอ็มเอชดับรังปีนิดได้ตระบานกิจเจ้าตื่นเลือกรมอุติมกรมตรอรูซีเนื้อเพียงแห่งกัดในประเทศอุกเรนท่าจะเนบานจมเละผลใต้ตัวจียังนากระด้อยมุดดาวปีนี้เนื้อเหมือนต้นเมียนเพียงกีนามุ้ย เจนมกตัวเขาเต้นหนุ่มตีเจนปียอนฮ่าเอ็มเอ็กดับรังปีหายกาปิดง่ายตีมาภัยใบกระดาษชนำปีป้อนอบุญยอนฮ่าไต้หวันมือเครื่อง ATO จัดสปีตกมนุษย์ฮาสบุญเนี่ยบานทะเลโดยซาตายพิชุบบอกบาลือกลายเป็นทะเลมนุษย์สายสับรังใบเนี่ยบานสลับบัดบังชีวิตได้ไล่เนื้อทั้งง่ายตีมาภัยบุญกระดาษชนำปีป้อนอบุญยอนฮ่าอัลซีมือเครื่องคือ AH50ดับรังปีบาน บัตรสมัลเนเปิลฮาเลอประเทศมาลีคือในจุดดับบอลพรมแดนในประเทศบูกินาฟาโซโดยซาปัญหาอากาศเทียนยันฮ่ามิกรุงนี้ทวดดำนาเจงปิกรองอูเกดโกในประเทศบูกินาฟาโซชุดพุทธประเทศอาซารีดาวพตกมนุษย์สรมนุมารอยดับประมุ่นเนี่ยมนุษย์ต่างอ่อนในเลยยันฮ่าเตรกิกระทาบานสลับต่างอ่อยได้ ในทั้งไงตีมาภัยปรำใบขายธนูจงชนามปีปอนดบุญบุญยนห้าเอเอเซียระบาดอินโดนีเซียฮ่าจะเจ็งปีติกรองสุราบยานในประเทศอินโดนีเซียเฉพาะเตอร์ประเทศสิงหบุรีบานทะเลขนองสมบัติเวียสำหรับมนุษย์ในเลยยนห้าแตงอ้อคือมรอยหกสิบปีเนี่ยการทะเลยนห้านี้คือตระบานเป็นเจ้าท่าโดยซาแต่ปัญหาอากาศเทียด กลายเป็นยนต์ฮาเอเซียระบาดอินโดนีเซียหายคือในทั้งไงที่มาภัยบุญมีเนชนำปีปอนด์อัปรามในวิ่งคือจิกาปาริชเฮดระบาดยนต์ฮาอัลมองเอเบสเอเบย์โดยมาภัยบานทะเลในดับบอลพนมอัลพันเพียขันตะบุ้งในประเทศบารังในเลยยนต์ฮาปตุกมันนุสรบคือมรอยห้าสิบเนี่ยหายในแตงอนุก็ขมิ้นสังคมหนึ่งร้อยได้โดยสายยนต์ฮาบานทะเลกระจายต่อไปบ่มในจุดต้นปน สำหรับเตอร์ถึงนี้คือจีไฮกาทะเลหนึ่งบาทยนห์ฮะได้บ้านกัดล้างในขนมระยะเปลือกดับบุญค่ายจงกร้อยได้บ้านสำหรับมนุษย์อหรบสับเนี่ยหายบ้านคล้ายตัวจีรึงประวัติศาสตร์ขนมไปพบลูกสัตว์เนี่ยดำน้ำในเลยยนห์ฮะได้สลับบ้านตรมตายการตกปนอตบัดมันอาจจะเพื่อใบบานไหลหายเนี่ยคลาเทียดก็มันอาจจะตัวสะซับสัตว์เนี่ยอารมณ์ขลุ่นยกมักเพื่อบนพอง ดูซาแต่กลุ่มฮันไตรกัดลังยักยอบปิดในเลยยันฮะทเวอเอาเนี่ยดำนาคลาบานล้อนมาถ้าปุ๊กเกตโดยเชียร์เหมือนจ้างทเวดำนาตามยันฮะที่นุตีหายบัสซึ่งจะแอดคือปุ๊กเกจองปลามัดชูบายเซิงวิ้งได้คลาดจูบกรุธนาโดยเหตุการณ์ครั้งเลยกรณีขังจึงเจนปฏิกรรมจิตทำไมเปียปอนแต่หนึ่งการอัมพีนิวระบอกรณีขังตะบงเอาส้มโตเรื่องเล็กในเวียจมบังกาปิชนำปีปอนดอบปลุกกรมเนี่ยเสบังเกตระบอกรณีขังตะบงบานรถเคยทากรณีขังจึงเปิดเชียร์เนี่ยทเวอเอาในเวีย
đôi chân này không biết hạt phá lạ vấy đài trở xông tốt nụ lại liền thị đá lùm ạch bó đà bình này.
កូរ៉េខាងត្បូងនិងកូរ៉េខាងជើងតែងតែបង្កចំនួនដាក់គ្នាទៅវិញទៅមកមិនដែលស្រាក់ស្រានឡើយការបង្កចំនួនដាក់គ្នានេះធ្វើឲ្យបងប្អូនកូរ៉េមានភាពតានតឹងខ្លាំងឡើងខ្លាំងចាស់ដែងកូរ៉េខាងត្បូងមិនគ្រប់ត្រូវឲ្យកូរ៉េខាងជើងបំពេញមហិច្ឆតារបស់ខ្លួនក្នុងការផលិតនុយក្លេអ៊ែរឡើយម្យ៉ាងទៀតសកម្មជនកូរ៉េខាងត្បូងធ្លាប់បានបង្ហោះបាឡុងផ្ទុកខិតប័ណ្ណដារីកុនមេដឹកនាំផ្ដាច់ការរបស់កូរ
hay miên bật tạc cam từ vinh từ một đầy. Xa bộ đồng minh BBC bà mình chạy thà nơi bình nít, cơ rê khăn chân bàn chạy những bật tạc cam chỉ thầm mấy tuyệt hơi. Cứ bẹp bọn nâng cả ông biểu nếu rộng bỏ cơ rê khăn thực bốn áo xóm tốt, rừng lịch nì vừa trong băng ca bị thường ngày tìm một hơi bà môi khai mình nít chân em bị bọn đọc. Cả nô nì vừa trong băng rộng bỏ cơ rê khăn thực bốn, bàn chọn nơi phía khăn lệch đàn dọa mất trong lũ ổn trạng cơ rê, hay bàn tọng một cơ bàn lịch. Nhiều việc trong băng rộng bỏ cơ rê khăn thứ 4, tốt mà nó xa sắp ra mỗi nè, càng lịch nhiều việc càng nó. Nẹ sớm bằng kết cơ rê khăn thứ 4 bà rõ khơi ngọc bách bằng nhiều việc bỏ cơ rê khăn chân nơi cần lãnh cắt hết. Hai cơ rê khăn thứ 4 có bàn chào tới cơ rê khăn chân thá, chứ nẹ thơ vợ ở nhiều việc trong băng rộng bỏ khuôn lịch. Tại cơ rê khăn chân thơ lọ bàn bạc đế xét hai thá, ca chào tạp cả ní chứ rương bật đất đang sông. Đồ chí nét tì kỳ rong chung mình ai tự tù cầm hôn nít chỉ đại khát, hay ăn thác luôn có mình xông tổ đầy. Đó lại sẽ cầm một chân rộng bỏ cơ rê khăn thứ 4. Trong áo tì kỳ rong chung giang xông tốt môn bệ đó khúc này càng lịch nì với trong băng rộng bỏ cơ rê khăn thứ 4. Bố nơi thường ngay tìm một hơi bà mối khai mình ní, cứ đó khúc răm chân nằm hơi. Vì chỉ riêng bà cót bà chia mùi trong buôn nơi sở lõng bà bòn tình năng ca bà cá rộng bọc luôn than nước bẩn chun tốp trong nuôi tây bà tỷ ra, cơ nông ca chui bà giật bà chăng chung mình năng cớm Islam chủ nội dung. Lúc rộng bàn trái ca bà tế nơi sở lõng có bàn thuê đồng nà tài can thi cơ rộng bà đàn bà tỷ ra hai đá, đảm bày bị phía xa ông bì bánh hà ní đòi bà tốt chung mình năng ý ra, rì ca bò đề mình bàn thém đòi bình phình. Lúc rộng bàn trái ca bà tế nơi sở lõng mô rai mạc lý, bàn chân đồng nà tài can thi cơ rộng bà đàn nơi bà tế ý ra hỏi, đảm bây bị phía xa bị ca rung châm nét này còn tốt nơi sở lõng, nơi khốn ca bà giật chứa mùi cọm sạc cảm bà giật một bí rớt Islam. Lúc mà khu lý, bà này dưới nơi khốn sạc đầy thay lãng ca trên đại ca rìa lầy ở bàn lúc, nơi thường ngay tìm một phải bút mình nên đi thả. Còn lúc tự đo bà tì Iraq hay nú, lúc nâng chúc chứa mùi lúc nơi dưới rõ mặt trời Iraq Haider al-Abadi, nâng lúc rõ mặt trời ca bà rõ tì Iraq lúc Rahim al-Ja'afri phong đầy. Lúc Murai Makhli, màn ở đăng tiết hạ, nụ về xe lõng cư gồm trò chân nít cho đòi ra, đài cổng bông tại đỏ sài bánh hạ cầm rừng cầm hãnh cho tu bị cồm chân lý dung mập bí rõ đi xe lắm, hay nụ về xe lõng có gồm trò đòi ra khăn nông cả bằng cách cho bạp thông mây bằng thaym, đam mây ở bà tế miền là thị bà chi thập bà tài bình dân đại. Nước biểu đại nụ về xe lõng bàn rung châm nay đồng bông chung mùi nâng cồm chung rõ ảnh tạo chiết, bà chàng tình nâng cồm Islam chân lý dung ní, cứ bắt đầu xâm khăn từ lưu tài cả bắt đầu chùm đùm nụ sử thua, đó bởi chí chôn đại trời chùm liệt chênh đòi xa cả bởi dụt khả nế nơi khăn nông bởi tế Iraq bởi nổ. Đối chân này nơi khăn nông đồng nào tài cản tì cọng bà đạt nơi bởi ní, cứ chỉ ở các mối đại lục Murai Makhli nâng bị phía xa đại bởi tối chùm mùi phía kì Iraq bị ca bình chôn tập chùm núi, nâng bị phía xa ở miền ca ca phía đòi bộ cơ lực chùm nơi dụt hế sợp tam phê chú bạp. Để tổn tình năng cao bình chuẩn tốt tới Iraq này, cả bị khai công phía chân nằm bị bọn đọc rằm lúc này dù ra mình trời nụ về xe lõng, bàn bỏ các bị phản cao một đồ rừng bậc hỏi, thả tốt chùm nuôi nâng trời bình chuẩn tới Iraq đâm bây bằng hát đo con tốt Iraq. Đối chân này, mình mến mình này thả tốt nụ về xe lõng cho lưu rung đòi phát tốt chùm mùi con tốt Iraq nụ tế, tại bà tôi tụ bánh cơ nơi bị khai cao bình chuẩn nâng con tốt tam rời dạc cao vực hát này anh. ปอดมีนอปธรรมดอยปีมองโอมีมัธยาบัญชีกุลนภีปีซาตึกบอร์สต์เอาลรวมกำลังคณีดำใบบรรลุสะทอีซีคอมจีพไนท์มุ้ยในสหกรมรบแดงขยมปอดป้อนดมีนลื่นรอฮะหนึ่งชั่วโมงหล่อจูนลูกเนี้ยยางพืชประกอบมันตรัมไตปอดมีนกากรมแสนอปรุ่มนั่งจำแนกดังสมัยสมัยหรือบางสายจูนจีเรียงรอไงเอาไว้ได้บิสัยเตือนนู้ขยมจีจึงไอ้น้องกาบสอบสายเป็นจิกรรมเสบากรรมเตอร์อัตเตอร์จุนอรบาลุงเนี้ยยางมิ้นประเสริฐเพียบ วัดชื่อวิโยเอฟเอ็มชื่อใดกูฟ้ายปอดมิ้นกอมแฟนหนึ่งใดกูสับสายเป็นจิกรรมระบบโลกเนี่ยตุ่มเนี่ยตุ่มนองสายตามระยะเล็กโซนชัดสับปรำปีหกสับแปดสับปรำแปดสับปรำใบโซนนับปรำมุ้ยสามสับปรำปีเจ็ดสับมุ้ยเจ็ดสับมุ้ย บรรดาคนเลื่อนเนียงแต่ในตายบรรทออกบางสัตว์จำนวนการไปที่ปอดมิ้นอรบบัตชูวิโยการไปที่สายบรรทอนุกิจีในตีหัดการสำคัญเรียบจำลองโดยเชิงสุริยะในยามปีโลกเฮนติโตทางคณะกรรมการจมปูเกตมีนตุนตีเสบังเกตบอดเจ้าเลยกองริกอวตหัด
bản tổng mật tiết cư chi nơi tì sàn dồn bị chấp bắp ở riêng trong làng đại khuôn sập hẹ. Nơi dơ âm phí sân cung xì vơ chùm rừng ở rọt thạp bí bá bùng rừng ca nô vôn chấp bắp cực rộng tất cả xin. Bản tổng mật tiết nút chi nơi tì bọt dô cá ở riêng trong làng đòi thàn ở rạc xe mấy. Nơi dơ âm phí sập cam vọt thàn ở Campuchia chi gần lại bảo mô bảo đông sàn đại chuẩn bị ca. Hỏi môn nâng bật bình chấp cam vị thi bò đà miên xâm rạp thay ngay ní. សូមណែនាំគម្រោងថ្មីនៅផាកលែនសែនសុខរបស់ក្រុមហ៊ុនជីបម៉ុងឡែនដល់ផាកលែនសែនសុខស្ថិតក្នុងតំបន់ទីប្រជុំជនមានផ្ដល់ជូនគេហដ្ឋានប្រណិតគ្រប់ប្រភេទរួមមានវីឡាឃីងវីឡាឃ្វីនវីឡាភ្យុវីឡាកូនកាត់និងជ៉បហោសព្រមជាមួយនឹងផ្សារទំនើបសួនច្បារក្លឹបហាត់ប្រាណអាងហែលទឹកនិងកន្លែងលំហែកាយជាច្រើនទៀតភាពស៊ីវិល័យចូលលើប្រណិតភាពគុណភាពនិងសុវត្ថិភាពស្ថិតក្នុងដែនអ្នកសូមចាប់ផ្ដើមជីវិតដ៏សម្ប
ហេតុការណ៍សំខាន់ កងរាជអាវុធហត្ថលើផ្ទៃប្រទេសបានចេញនៅសេចក្តីសម្រេចស្តីពីការបង្កើតគណៈកម្មការចម្ពោះកិច្ចដែលមានសមាជិកចំនួន9រូបដើម្បីចោះធ្វើអធិការកិច្ចនៅបាតុភិបដែលបានកើតឡើងនៅក្នុងពេលបំពេញភារកិច្ចរបស់កងរាជអាវុធហត្ថនៅខេត្តត្បូងឃ្មុំនិងខេត្តព្រៃវែងការបង្កើតគណៈកម្មការចម្ពោះកិច្ចនេះបានធ្វើឡើងបន្ទាប់ពីនាយទាហាននិងនាយទាហានរងនៃកងរាជអាវុធហត្ថនៅខេត្តត្បូងឃ្មុំនិងខេត្តព្រៃវែងបានប្រើអំពើហិង្សានិងធ្វើទារុ
ន់ទទួលបានលទ្ធផលលើការស៊ើបអង្កេតករណីនេះនៅឡើយទេនេះបន្ទាប់ការបញ្ជាក់ឲ្យដឹងពីសំណាក់លោកខេងទីតូអ្នកនាំពាក្យកងរេជអាវុធហត្ថលើផ្ទៃប្រទេសបាទដើម្បីលម្អិតព័ត៌មាននេះឲ្យកាន់តែច្បាស់សូមអនុលោកអ្នកនាងស្ដាប់កិច្ចសម្ភាសន៍រវាងឆេងសូរិយាជាមួយនឹងលោកខេងទីតូអ្នកនាំពាក្យកងរេជអាវុធហត្ថលើផ្ទៃប្រទេសចាសជំរាបសួរលោកខេងទីតូចាសបាទជម្រាបសួរការពីពេលថ្មីថ្មីនេះកងរាជអាវុធហត្ថលើផ្ទៃប្រទេសបានចេញសេចក្តីសម្រេចស្តីពីការបង្កើតគណៈកម្មការចំពោះកិច្ចដែលមានសមាជិកចំនួន9រូបដើម្បីចុះធ្វើអធិការកិច្ចនៅបាតុភិបដែលបានកើតឡើងក្នុងកំឡុងពេលបំពេញភារកិច្ចរបស់កងរាជអាវុធហត្ថនៅខេត្តត្បូងឃ្មុំនិងខេត្តព្រៃវែងការបង្កើតគណៈកម្មការចំពោះកិច្ចនេះគឺបានបង្កើតឡើងបន្ទាប់ពីនាយទាហាននិងនាយទាហានរងនៃកងរាជអាវុធហត្ថនៅខេត្តត្បូងឃ្មុំនិងខេត្តព្រៃវែងបានប្រើប្រាស់ហិង្សានិងធ្វើទារុណកម្មទៅលើអ្នកបើកបរជនដឹកស្រូវនៅក្នុងខេត្តត្បូងឃ្មុំកាលពីថ្ងៃទី19មីនាកន្លងទៅនេះលោកខេងទីតូជាសំណួរដំបូងរបស់នាងខ្ញុំនាងខ្ញុំចង់ឲ្យលោកបញ្ជាក់ជូនដល់ប្រិយមិត្តស្ដាប់បន្តិចថាតើគណៈកម្មការចំពោះកិច្ចមានតួនាទីអ្វីខ្លះដែរចា៎ឥឡូវគណៈកម្មការនេះគឺបង្កើតឡើងដើម្បីធ្វើអាការកិច្ចចា៎មានបទពិសោធន៍ដែលបានកើតឡើងក្នុងពេលបំពេញភារកិច្ចរបស់នាយទាហាននាយទាហានរងនៃកងរាជអាវុធហត្ថខេត្តត្បូងឃ្មុំនិងខេត្តព្រៃវែងកាលពីថ្ងៃទី9ខែមីនាឆ្នាំ2015ចា៎ហើយដាក់កម្មការនេះគឺចុះទៅគឺធ្វើការត្រួតពិនិត្យរបស់ស្គងរបស់នាយកានាយកានរងនៅក្នុងការប្រតិបត្តិទូរទស្សន៍ភារកិច្ចរបស់កងរាជអាវុធក្នុងការអនុវត្តច្បាប់លក្ខន្តិកៈទូទៅនៃកងយុទ្ធពលខេត្តដប់ពលមិននៃបទវិន័យទូទៅសម្រាប់កងយុទ្ធពលខេត្តដប់ពលមិនអញ្ចឹងគណៈកម្មការនេះគឺមានសិទ្ធិជួយពិភាក្សាជាមួយអាជ្ញាធរស្ថាប័ននិងអង្គភាពពាក់ព័ន្ធទីទីនៅក្នុងខេត្តទាំងពីរនោះចា៎ហើយដូចជាចេញពីខិតកោះហើយអ្នកដែលមានការពាក់ព័ន្ធចំពោះបាតុភិបទាំងនោះមកធ្វើការស្ដាប់ចម្លើយបំភ្លឺដើម្បីស្រាវជ្រាវរកឲ្យឃើញការពិតជាក់ស្ដែងចា៎ហើយជួយការបកប្រែលទ្ធផលធ្វើរបាយការណ៍ជូនអាដាមនាយកជាការកងរាជរដ្ឋាភិបាលនៅទីនេះចា៎បើតាមការបញ្ជាក់ដឹងពីលោកអខេងទីតូឃើញថាគណៈកម្មការចំពោះកិច្ចគឺមានសិទ្ធិជួយពិភាក្សាជាមួយអាជ្ញាធរស្ថាប័នពាក់ព័ន្ធផ្សេងៗនៅក្នុងខេត្តទាំងពីរខាងលើនិងមានទូនាទីចេញលិខិតកោះហៅដែលមានការពាក់ព័ន្ធចំពោះបាតុភិបទាំងនោះមកស្ដាប់ចម្លើយបំភ្លឺដើម្បីស្រាវជ្រាវរកឃើញការពិតជាក់ស្ដែងម្យ៉ាងទៀតនៅក្នុងនោះខាងគណៈកម្មការចំពោះកិច្ចក៏មានសិទ្ធិក្នុងការបូកសរុបលទ្ធផលការងារធ្វើរបាយការណ៍ជូនទៅដល់មេបញ្ជាការកងរាជអាវុធហត្ថលើផ្ទៃប្រទេសជាដើមរួមជាមួយនឹងទូនាទីសំខាន់សំខាន់មួយចំនួនទៀតដែលលោកខេងទីតូបានបញ្ជាក់កាលពីអំបញ្ញមិញនេះជាសំណួរបន្តមកទៀតតើអ្វីទៅជាចំណាត់ការរបស់កងរាជអាវុធហត្ថលើផ្ទៃប្រទេសនៅពេលដែលក្រុមគណៈកម្មការចំពោះកិច្ចសង្កេតឃើញថាមានភាពមិនប្រក្រតីរបស់កងរាជអាវុធហត្ថនៅខេត្តត្បូងឃ្មុំនិងខេត្តព្រៃវែងនោះចា៎គណៈកម្មការមិនទៅបង្កើតឡើងក្នុងរបបបដិបត្តិដែលកើតមានឡើងគណៈមានបដិបត្តិកើតឡើងដោយការចាត់ប្រកាន់លើការអនុវត្តទូរទស្សន៍របស់កងរាជអាវុធហត្ថអញ្ចឹងគឺត្រូវបង្កើតគណៈកម្មការថ្មីមួយទៅទៀតដើម្បីចុះទៅត្រួតពិនិត្យគ្រប់ករណីទាំងអស់មិនមែនគ្រប់ក
ខ្ញុំចង់ឲ្យលោកខេងទីតោបញ្ជាក់ច្បាប់បន្តិចពីភាពខុសប្លែកគ្នានៃការបង្កើតគណៈកម្មការចម្ពោះកិច្ចនេះនេះខ្ញុំចង់ឲ្យលោកខេងទីតោបញ្ជាក់ច្បាប់បន្តិចពីភាពខុសប្លែកគ្នានៃការបង្កើតគណៈកម្មការចម្ពោះកិច្ចនេះថាតើការបង្កើតគណៈកម្មការចម្ពោះកិច្ចនេះធ្វើឡើងនៅពេលណាដែរចា៎ ចា៎បានចឹងបើតើមានដំណាក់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 ថ្មីការឡើងផងរកកម្មការទទួលពិនិត្យអីវាតើតែមានបទល្មើសការចោទប្រកាន់លើការវិវាទបានបង្កើតគណៈកម្មការចុះទៅស្រាវជ្រាវទុកលឹករកកាត់រកការពុតហើយបើគណៈរកការពុតឃើញហើយអានឹងគឺជាវិធានការបន្តទៀតគឺដាក់ទោសវិន័យទណ្ឌកម្មឬក៏អាចផ្តន្ទាទោសទៅតាមផ្លូវតុលាការចា៎លោកខេងទីតោតើការបង្កើតគណៈកម្មការចម្ពោះកិច្ចនេះនឹងផ្តល់ទំនុកចិត្តដល់ប្រជារដ្ឋនៅក្នុងខេត្តបានដល់កម្រ
ហើយយើងដាក់ទោសទៅលើបុគ្គលដែលជាបុគ្គលខុសចា៎ពីនេះយើងច្បាស់គឺយើងមានដំណោះស្រាយគឺជាការផ្ដល់សំណុកចិត្តមកឲ្យកងរាជអាវុធហត្ថឬក៏គណៈកម្មការនោះបាទអរគុណលោកខេងទីតូដែលជាអ្នកនាំពាក្យកងរាជអាវុធហត្ថលើផ្ទៃប្រទេសបានចំណាយពេលវេលានិងចូលរួមផ្ដល់កិច្ចសម្ភាសដល់វត្តឈូវិយោនៅក្នុងនីតិហេតុការសំខាន់នេះពេលនេះចា៎សូមអរគុណលោកខេងទីតូនិងសូមជម្រាបលាចា៎ បានលោកអ្នកតេតបានស្ដាប់នាទីហេតុការណ៍សំខាន់រៀបចំឡើងដោយឆេងសូរិយានាយកអំពីលោកខេងទីតូថាគណៈកម្មការចម្ពោះកិច្ចមានទូនាទីស៊ើបអង្កេតបត់ចោតលើកងរាជអាវុធហត្ថមកខ្ញុំដឹងខ្ញុំផ្សាយឲ្យអ្នកដឹងបើខ្ញុំយល់ខ្ញុំពន្យល់ឲ្យអ្នកយល់ខ្ញុំគឺវត្ថុខ្មែរអន្តរជាតិ VOFM បរិវេនឈិនមុខវិទ្យុខ្មែរអន្តរជាតិ VOFM នីតិស្វែងយល់ពីច្បាប់ នៅក្នុងនាទីស្វែងយល់ពីច្បាប់នៅថ្ងៃនេះខួនសភាបានសម្ភាសតាមទូរសាព្យជាមួយនឹងលោកនីចារ្យាប្រធានផ្នែកអង្គការនៃសមាគមអាតហុកទៅលើស្ថានភាពនៃការគ្រប់គ្រងទឹកអាស៊ីតនៅក្នុងប្រទេសកម្ពុជាបើទោះបីជាប្រទេសកម្ពុជាមានច្បាប់ស្តីពីការគ្រប់គ្រងទឹកអាស៊ីតនេះហើយក្តីក៏ប៉ុន្តែសង្គមស៊ីវិលបានកត់សម្គាល់ឃើញថាការគ្រប់គ្រងការប្រើប្រាស់ទឹកអាស៊ីតនៅតែមិនទាន់បានល្អប្រសើរនៅឡើយទេដូច្នេះហើយទើបអង្គការស
បាទលោកនេះចរិយាគឺជាប្រធានផ្នែកអង្គការនៃសមាគមអាតហុកលោកនេះចរិយាលោកប្រហែលជាដឹងហើយថានៅដើមខែមីនាឆ្នាំ2015នេះគឺមានករណីវិបត្តិដោយទឹកស៊ីទៅលើស្ត្រីដែលជាកម្មការនីម្នាក់ហើយការពីពេលថ្មីៗនេះផងដែរគឺប្រហែលថ្ងៃមុននេះគឺស្ត្រីដែលរងនៅការវិបត្តិដោយទឹកស៊ីនោះគឺបានស្លាប់បាត់បង់ជីវិតហើយតើអ្វីដែលជាការចាប់អារម្មណ៍របស់លោកពាក់ព័ន្ធទៅនឹងការស្លាប់នេះហើយតើក្នុងនាមលោកជាមន្ត្រីអង្គការសង្គមស៊ីវ
nhiên như bạn. Tuy nhiên dương thư cả cao tốt trong phố ông Pơ, ông Đức Thoa, Đại Cát Láng, từ lưu ra trái dài rộng cổ, đòi xa tại ông Pơ Tạc Tịt này. Còn bằng tay tầng tâm nóng nít có dương khuyên thà nhìn chậm lạc ca hàng lời chú bạp toàn phê về lưu phong đáy, kẻ tôn từ nâng ca chập nhẹ đại bất nữa giờ một đàn tiếp tục ở với đại dương miền ca sau sai khăng tiên lúc cứ thả chậm nát ca rồi bỏ rót thành ba phần là cột cong axit đi bật lên pin chặt sau axit đi dương ăn ở ward mình ban trầm trời đại phơi ao ca luộc
cả tích nâng như nơi ta chia ca lụa bàn đòi xảy ráy, tinh bàn đòi xảy ráy. Mình miên chấp bắp lụa bây tầm tới đã chia ca thuê phải vừa ai chôn bộ phất ái pra mật chiêu bài ní vừa chia ở vốt tầm lạp nẹ đọc xảy dịp. Chấm nói tí bí của dương mơ khơi nhằm bí ca áo bụng rộng bó rạch thang bá tầy lơ bà chiêu bó rõt nâng cư tha mình dô chất tốc đạc nông ca áo bụng ta là thoa chưa từ lúc từ lý tới vị trí chân tam rồi dạ xa bỏ miên rồi trụ của tôi đấy cứ kết ta pi rương do cả ở đây mê điên do ở đây thua xuống ấy tao bảo bé ta pi rương phía chân tao lừa ta rương rom chiêng tập bài ấy mình kết tầm pi ni kết tầm pi vào bạch thoa pi sa là thoa mình giờ chất tục đã bắt đầu từ lừa cả ở vùng này ở thành này chẳng hỏi thưa ơi mình nuôi mình đẹp đấy người ta mình mang bên là miền cầm hàng nước mình do mình miên cho nên đăng ấy kéo vào pi cà phở hàng xá từ phở bé thà mày to tăng cho mùi nâng nhẹ về cụ kỳ miền cà hàng ba nâng đấy đại bản thân bây giờ mình cạo rum chờ tới bị á chỉ cà túc cắt đây hồi dừng khơi nhớ thà tụ bây chưa ra thà ba miền xuống cái ca này rin còn tay xuống cái ca này rin thì ta mình phóng tầm na ca không ca tụp sạt tầm phơi hàng xa không cua xa như đám lá nữa thì ta mình phóng thứ cái ca đó thì phơi tập về đường càng như tắt vô bay hay sông bay tài dương ở ca không gì vẫn đứng dừng phơi cái ca như phòng bay như bay xua sốc tốc spray như đám được không phân như thế nó có khi mình mà châu luôn mình ăn được nhát ở dưới châu từ xua spray vậy chắc như khai thác cô liệu bài mình bàn được xua dòng pi cô liệu bài gender ní có gì phải mới này để thơ áo ấy អូកតកម្មដែលកើតឡើងដោយទឹកអាស៊ីតនេះនៅតែមានលោកនេះចារ្យាលោកបានមានប្រសាមុននេះបន្តិចហើយថាអនុក្រឹមប្រតិកម្មជឿយើងគឺមានច្បាប់គ្រប់គ្រងទឹកអាស៊ីតហើយតើបើតាមលោកគួរតែមានវិធីនានាកាតែចំពោះជនប្រព្រឹត្តនេះឬក៏ចាត់វិធីនានាទៅលើអ្នកលក់ឬក៏អ្នកគ្រប់គ្រងទឹកអាស៊ីតនេះដែរឬទេបាទយើងមានស្រាប់គ្រប់គ្រងទឹកអាស៊ីតត្រូវតែអនុវត្តទៅនឹងត្រូវតែអនុវត្តច្បាប់នឹងបានត្រឹមត្រូវតើអ្នកលក់
ແລະຕິ່ງນັ້ນຄືຖ້າຖືຕາຜັບຜ່າຍຊ្បាប់ນັ້ນឲ្យປະຊາຊົນດັ່ງຍັງເຄີຍຖ້າລັດຖະວິບານມັນໄດ້ຜັບຜ່າຍຊ្បាប់ឲ្យປະຊາຊົນດັ່ງບ້ານຕະລຸມຕະເລີຍໃດແຕ່ເປັນລະຍົກຂອງປະເພຍດັ່ງໃດឲ្យຜູ້ປະຊາຊົນຊິແນ່ປະເພຍຊ្បាប់ຊິຊົນຕ້ອງຄືນັ້ນຊິແນ່ປະເພຍຊ្បាប់ນັ້ນ ហើយដល់ពេលយើងមិនសັບផ្សាយឲ្យប្រជាជនបានដឹងអំពីច្បាប់ហ្នឹងថាតើសកម្មភាពអីខ្លះដែលជាសកម្មភាពល្មើសច្បាប់ព្រោះចាំប្រជាជនគ្នាអត់ដឹងទេហើយអាងនេះអាងទៅប្រើទាំងតុលាការមួយដែលមិនឯករាជ្យហ្នឹងទៅចាប់ទៅទៅជៀបសង្កត់ទៅហើយគួបផ្សំនឹងអំពើពុករលួយផងប្រើប្រាស់ប្រព័ន្ធតុលាការហ្នឹងសម្រាប់ទៅជៀបសង្កត់លួយកាក់ពុករលួយអីអាណាបណ្ណ័យធ្វើឲ្យប្រព័ន្ធយុត្តិធម៌ហ្នឹងលែងមានយុត្តិធម៌ទៀត
ក្នុងអន្តរជាតិនេះបន្ទាប់ពីប្រទេសកម្ពុជាមានច្បាប់នេះរួចហើយនោះបាទ ខ្ញុំមិនតាន់ឃើញកន្លែងណាមួយដែលនេះខ្ញុំឃើញតែអ្នកដែលគេហោតទទួលទានខាងលក់អគុយលក់អីហ្នឹងនៅតែមានទឹកអាស៊ីតនៅគេលក់ប៉ាណាប៉ាណៃធម្មតាហ្នឹងតែខ្ញុំក៏មិនបានមើលច្បាប់ហ្នឹងបានស៊ីជ្រៅដែរច្បាប់ទឹកអាស៊ីតហ្នឹងប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយគឺថារដ្ឋាភិបាល ធ្វើការផ្សព្វផ្សាយអំពីច្បាប់ស្រីអំពីការគ្រប់គ្រងទឹកអាស៊ីតនេះទេតើលោកមានការអំពាវនាវបែបណាដែរចំពោះការគ្រប់គ្រងទឹកអាស៊ីតនៅក្នុងប្រទេសកម្ពុជានេះបាទខ្ញុំយល់ថាទីមួយយើងត្រូវពង្រឹងច្បាប់ពង្រឹងការអនុវត្តច្បាប់ទាក់ទងទៅនឹងការប្រើប្រាស់អាស៊ីតហ្នឹងហើយទីពីរត្រូវតែផ្សព្វផ្សាយឲ្យប្រជាពលរដ្ឋដឹងនិងអ្នកដែលគេរកទទួលទានប្រជាជនដែលគេរកទទួលទានក្នុងការ តាកតងទៅនឹងអាស៊ីតដែលគេយកមកប្រើប្រាស់សម្រាប់អាជីវកម្មរបស់គេគ្រប់ច្បាប់ហ្នឹងគឺត្រូវតែចែកនឹងច្បាប់ទាំងអស់ហ្នឹងសព្វសារច្បាប់ទាំងអស់ហ្នឹងឲ្យគេដឹងដើម្បីឲ្យគេរងទទួលទានហ្នឹងទីមួយត្រូវតែស្ដាប់ទីពីរឲ្យគេមិនបានចូលរួមក្នុងការប្រព្រឹត្តបទល្មើសណាមួយដោយអចេតនាអញ្ចឹងទៅ ចំណុចទី2ខ្ញុំគិតថាប្រព័ន្ធតុលាការគឺជាប្រព័ន្ធសំខាន់មិនគួរឲ្យនៅតែមិនឯករាជ្យតទៅទៀតអញ្ចឹងទេគឺថាតុលាការយើងនេះគឺជាតុលាការមួយគ្មានយើងនិយាយថាស្ទើរតែមិនមែន
គេហៅថាមិនមែនតឡាការទៅហើយគឺជាក្រុមមួយដែលបំរើឲ្យក្រុមមួយទៀតទៅហើយវាលែងមានលក្ខណៈជាតឡាការត្រឹមត្រូវទៅតាមវិជ្ជាជីវៈអញ្ចឹងត្រូវតែពង្រឹងប្រព័ន្ធនឹងឡើងវិញដើម្បីឲ្យប្រជាជនលើកយកប្រព័ន្ធតឡាការនេះដែលលោកសង្ឃឹមទៅលើប្រព័ន្ធតឡាការនេះក្នុងការរងចិត្តធរឲ្យគេបានលោកចាលោកនេះចារិយាដែលបានផ្ដល់បទសម្ភាសន៍ដល់វិទ្យុ FM នៅថ្ងៃនេះខ្ញុំសូមជម្រាបជូនប្រិមមអ្នកស្ដាប់ថាលោកនេះចារិយាគឺជាប្រធានផ្នែកអង្គនៃសមាគមអាថុកសូមអរគុណនិងសូមគោរពលាលោកនេះចារិយាបាទបានចឹងបាទបានលោកអ្នកទៅតែបានស្ដាប់នាទីស្វែងយល់ពីច្បាប់ដែលនិយាយអំពីសង្គមស៊ីវិលជំរុញឲ្យរដ្ឋាភិបាលពង្រឹងការអនុវត្តច្បាប់គ្រប់គ្រងទឹកអាស៊ីតព្រឹត្តិការណ៍នយោបាយសេដ្ឋកិច្ចនិងសង្គមមានផ្សាយជូនរៀងរាល់ថ្ងៃនៅក្នុងកម្មវិធីព័ត៌មានពេលព្រឹកចាប់ពីម៉ោង6ដល់ម៉ោង7ពេលថ្ងៃចាប់ពីម៉ោង12ដល់ម៉ោង1រសៀលពេលល្ងាចចាប់ពីម៉ោង6ដល់ម៉ោង7យប់វិទ្យុខ្មែរអន្តរជាតិ VOF M ព័ត៌មានឈានមុខសំសាខ្ញុំមានគម្រោងសាងសង់អគារដ៏ធំនៅម្ដុំនេះហងសុយយ៉ាងម៉េចដែរអោះលីអូបងតាអគារលុតទៅផាស៊ីម៉ង់អុកណាហាស៊ីម៉ង់អុកអាស៊ីម៉ង់អុកគង់ណាភិបល្អពីហោស៊ីងគប់ស៊ីម៉ង់អុកសួរប៉ាសាច់លីបាយហាក់ណែងលីអូហឹងមុំសំណែងពេលខៅលុកាក់ទីកោលីអូបងផុសស៊ីមានការសាងសង់លីបលឺអូខេខ្ញុំជឿយកស៊ីម៉ង់អុកហាលីអូណាសឿអូអាតាប់ស៊ីម៉ង់អុកគុណភាពចំណាត់ថ្នាក់លេខ1ជនពិការមានន័យថាជាមនុស្សដែលគ្មានកាយសម្បទាគ្រប់គ្រាន់ការខ្វះកាយសម្បទានេះគឺជាកត្តាធ្វើឲ្យជនពិការពិបាកនៅក្នុងជីវភាពប្រចាំថ្ងៃពិការភាពដែលយើងតែងតែប្រទះឃើញភាគច្រើននោះគឺជាពិការដៃពិការជើងពិការភ្នែកជាដើមទាំងនេះបានធ្វើឲ្យជនពិការមួយចំនួនបានបោះបង់នៅឱកាសផ្សេងៗនៅក្នុងការងារការងារភាគច្រើនគឺផ្ដល់អតិភិបដល់ជនណាដែលមានកាយសម្បទាគ្រប់គ្រាន់ព្រោះគេគិតថាជនពិការពិបាកក្នុងការធ្វើការងារផ្សេងផ្សេងនិងថែមទាំងមិនរហ័សរហួនដោយជនដែលមានកាយសម្បទាគ្រប់គ្រាន់នោះតើជនពិការពិតជាមិនអាចធ្វើការងារបានល្អដោយអ្នកដែលមានកាយសម្បទាគ្រប់គ្រាន់ឬក៏យ៉ាងណាបាទដើម្បីបានដឹងឲ្យកាន់តែច្បាស់អំពីរឿងរ៉ាវទាំងនេះជាបន្តសូមលោកអ្នកនាងស្ដាប់បទយកការៀបចំឡើងដោយឋានរៈស្មីជីវិតយើងកើតមកមិនអាចរើសបានទេថាត្រូវកើតក្នុងត្រកូលអ្នកមានទ្រព្យសម្បត្តិស្ដុកស្ដម្ភមានរូបសម្រស់ស្រស់ស្អាតសមរម្យបាននោះទេហេតុដូចនេះហើយបានជាក្នុងសង្គមរស់នៅរបស់យើងគ្រប់គ្នាមានមនុស្សជាច្រើនប្រភេទមានអ្នកមានអ្នកក្រមានអ្នកមានរូបសម្រស់ស្រស់ស្អាតមានអ្នកមានរូបសម្រស់មិនស្រស់ស្អាតមានអ្នកមានកាយសម្បទាគ្រប់គ្រាន់និងមានអ្នកដែលមិនមានកាយសម្បទាគ្រប់គ្រាន់ជាដើមតែទោះបីជាយ៉ាងណាក៏ដោយទោះបីជាពិការភាពក៏ដោយក៏មិនមែនបញ្ជាក់ថាគេជាមនុស្សគ្មានសមត្ថភាពអាចធ្វើការបាននោះឡើយជាក់ស្ដែងដូចជាបងស្រីសុកណាក់ដែលជាជនពិការជើងនិងជាជាងដេរនៅក្នុងកន្លែងសិប្បកម្មវត្តថានកម្ពុជាបងស្រីបានធ្វើជាជាងដេរនៅទីនេះអស់រយៈពេល7ឆ្នាំរួចមកហើយហើយគាត់មិនត្រឹមតែអាចចិញ្ចឹមខ្លួនឯងបាននោះទេបងស្រីក៏បានជួយផ្គត់ផ្គង់ដល់ក្រុមគ្រួសារបងស្រីផងដែរសម្រាប់ខ្ញុំសម្រាប់ជនពិការទាំងអស់ត្រូវមានផលប្រយោជន៍ទាំងអស់ព្រោះមានការងារមួយដែលល្អដែលអាចធ្វើរកប្រាក់ចិញ្ចឹមខ្លួនឯងបានហើយនឹងមានចំណេះវិជ្ជាដែលអាចធ្វើទៅថ្ងៃអនាគតទៅបានទៀតអញ្ចឹងត្រូវមានផលប្រយោជន៍សម្រាប់ពួកខ្ញុំច្រើនចា៎អូបងអញ្ចឹងអ្នកនៅកន្លែងហ្នឹងសិលជនពិការចុះបងពិការដែរអត់ខ្ញុំពិការដែរបងពិការគេបងយោជើងពិការជើងហ៎ចា៎ពីច្រើនអ្នកពិការតែអ្នកជើងល្អក៏គាត់មានដែរតែគាត់ថាពីច្រើនគឺអ្នកពិការគាត់ធ្វើនៅនឹងច្រើនមានផលលំបាកតែមានអតិអត់ព្រោះសម្រាប់អ្នកវិការពិបាកទាំងការធ្វើដំណើរការរស់នៅអីយើងមិនហាល់ហូនដូចគេតែគាត់ថាធ្វើអ្វីដែលតាមសមត្ថភាពដែលយើងអាចធ្វើទៅបានជាការពិតណាស់នៅក្នុងសិប្បកម្មវត្តថានកម្ពុជាគឺមិនមែនមានតែជនពិការនោះទេក៏មានផងដែរជនដែលមានកាយសម្បទាគ្រប់គ្រាន់ឲ្យតែមានសមត្ថភាពក្នុងការងារនៅទីនោះជាក់ស្ដែងដូចជាបងស្រីហ៊ីស្រីពៅជាជាងដែរនៅក្នុងសិប្បកម្មខាងលើនេះគឺបងស្រីមិនមែនជាជនពិការនោះទេតែគ្រួសារបងស្រីមានជីវភាពខ្វះខាតដូចនេះបងស្រីក៏បានសម្រេចចិត្តមកធ្វើការនៅទីនេះបងតាំងញឹកដឹងអ្នកនៅកន្លែងធ្វើការហ្នឹងគឺច្រើនសិស្សជនពិការតាបងតាមបងធ្វើការហ្នឹងថាគឺច្រើនពិការនៅហ្នឹងគាត់ពិការអីគេខ្លះដែរទៅបងមានពិការជើងពិការដៃពិការភ្នែកចាពោយោនិយាយទៅមានគ្រប់កថ្លង់មានគ្រប់ប្រភេទចុះប៉ុន្តែបងមិនមែនពិការណាខ្ញុំអត់ផងអញ្ចឹងកន្លែងហ្នឹងមិនក៏មិនថា
ចាអ្នកល្អសន្និសីទដូចយើងអ្នកក៏អីអញ្ចឹងក៏អាចសុំការងារបានធ្វើដែរមិនសំខាន់ទៅអ្នកពិការឬយើងអត់ការងារធ្វើយើងអ្នកអត់អញ្ចឹងក៏កន្លែងជួយដែរនៅពេលដែលយើងចូលទៅដល់ក្នុងបន្ទប់កាត់ដេរនិងប៉ានោះយើងឃើញថាសកម្មភាពការងាររបស់ពួកគាត់ពិតជាមិនអាចមើលដឹងបាននោះទេថាតើម្នាក់ណាជាជនពិការនោះព្រោះសកម្មភាពការងារនៅទីនោះមើលទៅការប្រឹងប្រែងនិងធ្វើការស្វិតស្វាញនិងមិនមានញឹកស្មារតីគ្នាមិនចាញ់គ្នាឡើយបើទោះបី
hai ở vậy đại dương chập àrom nú cứ bờ rò chẳng nú cứ sấp sưng tại pì ca chân chẳng phong hàng tại tụ bay chuyển nơi hát nông ca nghe cái đấy bờ rò pì ca chân chẳng ăn nú ban đã nở nam nhớ nhấm nâng phèp cả cái đấy ai từ vinh từ một bồng pro pra vật thí chia chieng chậm lại chơi nơi nông ruộng chieng ní hai có chia chun pì ca mà nè đại nú ban prap pì mu là hát pì ca rập hiệp rập bạc quát đại ca pì ca rập bạc quát ní mình men cài pì cầm nát nụ tề cứ đợi xa tay chầm ngứ tăng bị bong pro nơi miền ayu buôn chín năm mực mà lệ ấy một vơ ca nơi ní dạp về pram chín năm này bạn thấy chúng tôi nơi ở ngay chia bốc lực nâu lại bật than nơi một chúng khang chầm lại chơi bạn nhâm tam nhâm đăng cả lại chơi ca là nắng thì chờ thời chân bị ca chân bong bờ chi chân bị ca ra thể bong bạn chân bong một hai đấy bạn thì bong bị ca chân bong ca cho nón nhâm muốn chừng ngư cồn cái nào chúng đập về ấy cha của ta chúng người kinh chơi đập về những tranh tam trường đập về những ni ta tam mình nông bao nhiêu cả là hồ tăng bìa dục mà được không tăng bìa dục buồn thế nào và nhưng mọi số cái như mình coi giờ cha thì mới dương ai giờ miền chủng dân mới thoát luôn thì phí dương ai giờ được lui trong bảy trăm chỉ vẫn được luôn này mình khâu khnề nị đấy bông pro cổ xóa chỉ chieng chấm lát hàng chạ rốt bông pro co mình men chỉ chôn pì ca pì cầm nào nụ té đại sa ta chấm ngư rồi bên chăng ban thua ai bông pro thẹt luôn pì ca nơi khăn ông ai dụ đập làm bay chín năm bật né pì mình đồ đại thóp miền cài sang bật tia cục cuốn nâng răng mòn nú bật chia mình ai tập tua giọt ban phliem nụ té ba sân chỉ miền cài lược tắc chất pì cầm cổ xóa nâng nẹt nơi chung vinh khôn nụ pì nhung bông lá nhung nô riêng này càng sầm lại lên เดือนเดือนปีชนะมันยังใจมันเพื่อการนั่นนะเราพยายามยังตัวมันจะกำไรสำเร็จจำคล้วนนั่งจำโคตรใจให้มันคลายจำบ้องบ้องผู้ใดได้บัญชีบ้องปีกาได้เรื่องมือกับยังการถึงเราไม่ใช่นะไม่ใช่ไม่ แต่บับนั้นตั้งเชียงตั้งไปบ้างอายุนานเท่าไหร่ตั้งไปอายุบับนำใบดำบัวนั้นนำใบเชียงบับเป็นตัวอะไรปัญจจะตราบนำตาเตยให้มูลค่าได้บันช่วยจุ่มร้อนจะบ้องอายุเพียบจังมอมลางเอาไว้ในแต่กรมกษัตริย์จะใจจุ่มร้อนเนี่ยร้อนเลยตักจับเลยคำตาอะไร กรอเล็กมาจับอารัมขนงการหลวงพลัตพ่าสับปะกามวิ่งมาดองเจ้ากาปิดเนะรอสับปะกามได้ผลลัพธ์ในตีนุมันเริ่มแต่เมียนล้วนในขนงประเทศกัมพูชีนุเตแทนแตงน้อมเจ้งจะกลายประเทศติดพองได้เมียนกากองเตอร์จ้าในสนาได้ระบักไม้นังสับปะกามได้เทเวอร์ได้นิพองได้หลวงตังผีเร่กินเนะเกือบเครื่องตูเตอร์ในล้วให้ก่อเจเนะปีกาได้มาคางพองนุ บ้านเรียบรอบปีตีซ่าในการลุ่ยสปกามนี่พองได้แทนสำหรับไงยังลุ่ยน้องสต๊อกให้หนึ่งน้องเจนจะกลายประเทศสมัยน้องเจนจะแก่ประเทศนั้นยังน้องเติบไปหายเจดอกประเทศยังมีประเทศญี่ปุ่นประเทศอเมริกาประเทศสวิสประเทศออสเตรียประเทศสิงคโปร์ไอ้มีออสเตรียอเมริกาไอ้นั่งอังกฤษ ยังน้อมใจเนี่ยอัจฉริยะประมาณในแต่ในสาบทฉันก็ยังเพื่ออัตวันเลยก็ยังเพื่อได้ได้ให้ได้เต็งนั้นคือเชิญคือพิญญาให้ตักพิญญาแฟร์เทรดพิญญาในสามัคคีในกิจกรรมในกอดกอมตัวการเพื่อการบอกทางกรมการที่บอกทางวัฒนธรรมในเพื่อการช่วยเติร์กในสามัคคีในกิจกรรมนั้นสัปปะกามวัฒนธรรมกัมพูชีนี้บันบังการลางดับชนะมหาย
Vì ông ca đã trở bàn bật thuyết bái mộc chia còn lại mình đâu mình đòi vì chia chi vẽ. Mộc tôi sắp ngày này, nên bà tạm ca bánh chia bị bông bổ tăng phía rẻ. Bà tôi bây chỉ nẹ thua ca nơi tì nụ phía chán cứ sắc sân tại chi chân bị ca gọt đáy. Có tất đây này ca chân ai mốt xong phía rẻ nơi tì nụ, dương mơ tơ bật chìa miên phía sắc át mình sơ sơ mình bàn. Còn bị bàn mơ nơi sắc ca một phía rồi bỏ nẹ đại thua ca nơi tì nụ. Tớp dương ai dô bàn thai chỉ vật rồi bỏ mình ưu dương. Mình miên là nà mà nế ai tự tùa bàn cổ bạp giang nụ tế. Đối chứ nãy dân cô ta đã xa nào vậy đại dương miến. Ai bàn lo chi viên ca bạch băng đại sạch đại cà rồi. Tù bây chỉ chân bị ca mình miên cài xăm bà tia cực rộn gọt đáy. Có nẹ tăng nô mình bàn bị ca chất nông ca tăng chất vừa ca nghe rồi bác luôn lời. Chỉ vật cứ chỉ ca tổ xú chi dìm nơi thằng ngày ní. Ngày nào mỗi bà con chỉ ai xâm rạch bàn nơi cô đáy. Rồi bác luôn chạy chiếm mình khàn. Bắt lưu đến tại bàn sạp nơi tì bọt dục cá rịp chồng lãng đòi thàn ở đất mấy. Nơi dưới ông Pi sắp bà cam vọt thàn ở Campuchia cứ chỉ còn lại bà mô bà đông sạp đại chân bì cả. Bố đồ mình rồi hả? Bác lộ, mình nơi khu nông vật sự không ai ổn ra chiếc vì dô ạp ẩm. Ồ, sẵn xa, khu mê cùng đồng sáng sáng ạ kia đỏ thông nơi mà đồng nìa. Hồng xuôi dạ mạch đá. Ồ, lý ồ, bông ta ạ kia lưu tàu tàu phá xì mong ốc mà. Hả? Xì mong ốc? Si mong ốc cũng nạp hiếp là ổ bị hô xin gục. Si mong ốc xuống bờ. Sạch lý bài hạt nàng lý ổ hận vâm. Xâm nâng bê khai lưu cắt tì khó. Lý ổ mong phốc xì nhập cả sang xong lý bò lư. Ok, nhóm chưa dục si mong ốc. Hà, lý ổ nà xưa ổ tập. Si mong ốc cũng nạp hiếp trong nạp thân nạp lệch mùi. Sốm nay nôm cầm rộng thầm mây, đồ phạc lên sáng sọc và bỏ cầm phong chít mông lên. Đồ phạc lên sáng sọc sẽ thất thông làm bằng tí bà chung chung. Mình bà đo chung kê hạ thang bà nạc cốt bà phết rung mìn. Vì la kinh, vì la khuyên, vì la phiêu, vì la con cạch nâng dọc hào tôn xa máy tại mũi cột. Bà rộng chì bời nâng tập bọn phạc phát khoảng, xa tùm lớp, xuân cho bá, khlập hát rán, án hài tức nâng còn lại lòng hài ca chỉ chán tì phiếp xì vi lây. Tôn xa máy cho lưu bà nạc tập hiếp, cún ngập hiếp, nâng xô phát tập hiếp thật khổng đáy nè. Xuân chấp bắt đàm chì vật đo xâm bố bài chì bồi được phát lên sàn sốc thái nì. Bó đêm bình lùm bạch, xô mặc căn ca ra lại còn đá, còn phần chít mông lèn. Thất đại ta mạnh đòi mà hai vị thầy mới xí tùng, tùn một vọt tùa tùm cùng, rư tù sắp mặc căn, xôn hốc sập mũi, rằm bún rồi cài sắp rằm pí, rằm bây rồi phát sắp rằm bây. Xôn chất sắp mũi, rằm bây, rằm bún rồi cài sắp rằm pí, rằm bây rồi phát sắp rằm bây. Xôn phát sắp mũi, rằm bún rồi cài sắp rằm pí, rằm bây rồi phát sắp rằm bây. Chít mông lèn, chứa chìa, không cả rút nâu. ខ្ញុំដើម្បីមនុស្សគ្រប់គ្នាខ្ញុំតែមានវត្តមានក្នុងសកម្មភាពមនុស្សសុខខ្ញុំគឺទឹកពិសាគុណភាពអរ៉ាល់អរ៉ាល់គឺជាទឹកពិសាដែលមានគុណភាពអរ៉ាល់គឺជាជំរើសដ៏ប្រសើរដើម្បីសុខភាពនិងអារម្មណ៍ស្រស់ថ្លាងរីករាយជាមួយអរ៉ាល់គ្រប់វ័យគ្រប់ទីកន្លែងនិងគ្រប់ពេលវេលាតែបន្តបកស្ដាប់ជាមួយនឹងកម្មវិធីព័ត៌មានលោកនាយកនៅតែបន្តបកស្ដាប់ជាមួយនឹងកម្មវិធីព័ត៌មានរបស់វិទ្យុវិយោបានមុននឹងបញ្ចប់កម្មវិធីព័ត៌មានសម្រាប់ថ្ងៃនេះខ្ញុំបាទសូមសង្ខេបព័ត៌មានសំខាន់ៗឡើងវិញលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រមុខដឹកនាំរដ្ឋាភិបាលកម្ពុជានឹងអញ្ជើញចូលរួមពិធីបុណ្យសពផ្លូវរដ្ឋរបស់លោកលីខ្វាន់យូអតីតនាយករដ្ឋមន្ត្រីនៃប្រទេសសិង្ហបុរីនៅថ្ងៃទី29ខែមីនាខាងមុខនេះនេះតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការបរទេសកម្ពុជាដែលបានផ្សព្វផ្សាយនៅថ្ងៃទី25ខែមីនាដោយលោកកឹមសុខាអនុប្រធានគណៈបកសង្គ្រោះជាតិនឹងធ្វើដំណើរមកដល់ប្រទេសកម្ពុជាវិញនៅវេលាម៉ោងប្រមាណជា 22:20 នាទីយប់ថ្ងៃទី25ខែមីនានេះនេះតាមការបង្ហោះដឹងនៅលើទំព័រ Facebook របស់លោកនៅថ្ងៃពុធនេះទំព័រ Facebook របស់លោកកឹមសុខាបានសរសេរថាខ្ញុំកឹមសុខាកំពុងតែធ្វើដំណើរវិលត្រឡប់មកកាន់ប្រទេសកម្ពុជាវិញហើយនឹងមកដល់អាកាសយានដ្ឋានអន្តរជាតិភ្នំពេញនៅវេលាម៉ោង 22:20 នាទីយប់ថ្ងៃទី25ខែមីនាឆ្នាំ2015យើងមកបន្តចាប់អារម្មណ៍សម្រាប់ព្រឹត្តិការណ៍ព័ត៌មាននាយអំពីការបរិឆេទនៃក្រុមហ៊ុនត្រៃនៅលើយន្តហោះក្នុងរយៈពេល14ខែចុងក្រោយនេះនៅក្នុងរយៈពេល14ខែចុងក្រោយនេះមានហេតុការណ៍នៃការធ្លាក់និងបាត់យន្តហោះកើតឡើងជាបន្តបន្ទាប់ហេតុការណ៍នេះគឺវាជារឿងប្រវត្តិសាស្ត្រដោយមិនធ្លាប់បានជួបទេពីមុនមកហើយករណីខ្លះនៃក្រុមហ៊ុនត្រៃយន្តហោះនេះគឺនៅមិនទាន់បានដោះស្រាយនៅឡើយទេចង់ដឹងថាតើនៅក្នុងរយៈពេល14ខែចុងក្រោយនេះមានយន្តហោះណាខ្លះបានបាត់និងធ្លាក់នោះលោកអ្នកអាចជ្រាបពីព័ត៌មានគ្រប់ព្រឹត្តិការណ៍បទសម្ភាសន៍បទវិភាគនិងនីតិសំខាន់ៗជាច្រើនទៀតតាមរយៈវិទ្យុ VO FM 105.5 MHz ផ្សាយចេញពីរាជធានីភ្នំពេញ 102.5 MHz ខេត្តព្រះសីហនុ 88 MHz ខេត្តបាត់ដំបងនិងខេត្តសៀមរាបនិងតាមរយៈគេហទំព័រ www.vofm.com
បានលោកនាងជាទីមេត្រីដោយសារតែពេលវេលានៃកម្មវិធីព័ត៌មានរបស់បច្ចុប្បន្នយោបានឈានមកដល់ទីបញ្ចប់អរគុណចំពោះការតាមដានយកចិត្តទុកដាក់ស្ដាប់របស់លោកនាងខណៈពេលនេះវត្តមានខ្ញុំបាទសាវិសាលសូមជម្រាបលា ពីមងអូនមានមិត្តសញ្ញាបញ្ជាក់ពីគុណភាពពិសាទឹកបរិសុទ្ធអូរ៉ាល់រួមកម្លាំងគ្នាដើម្បីមនុស្សធម៌ Easycom ជាផ្នែកមួយនៃសហគមន៍របស់អ្នក